បាទសួស្តីបងប្អូនទាំងអស់គ្នានេះជាវីដេអូបង្ហាញពីដំណាក់កាលដែលយើងអាចរៀបចំប្រព័ន្ធការពារសត្វករាបានណាហើយទីតាំងនេះជារោងចក្រតែម្ដងបាទដែលយើងចុះមកធ្វើការរៀបចំប្រព័ន្ធការពារសត្វករាជូនគាត់អញ្ចឹងទីតាំងនេះយើងធ្វើការបាញ់ថ្នាំនិងរៀបចំប្រព័ន្ធនយោបាយអញ្ចឹងយើងរៀបខ្វាត់ខ្វែងទៅតាមទីតាំងនៅក្នុងរោងចក្រទាំងមូលហ្មងនេះនយោដែលយើងត្រៀមរៀបចំប្រព័ន្ធនយោបាទហើយទីតាំងនេះគឺយើងធ្វើការកាយបាទ ដើម្បីប្រកបប្រព័ន្ធនយោគឺកាយជំរៅមកទឹកកន្លះទៅក្រោមបាទអញ្ចឹងវាអត់មានប៉ះពាល់ខូចឬក៏បែកអីបាទនេះប្រព័ន្ធនយោដែលយើងត្រៀមនឹងតភ្ជាប់ពីផុងមួយទៅផុងមួយបាទនេះយើងកាយបាទអញ្ចឹងក្រុមការងារយើងកំពុងតែបង្កើនល្បឿនក្នុងការកាយដើម្បីប្រញាប់ធ្វើការឲ្យទាន់ពេលរបស់អតិថិជនបាទគាត់ត្រូវរៀបចំដើម្បីចាក់បេតុងនៅផ្ទៃបាននេះប្រញាប់ដែរអញ្ចឹង បើបងប្អូនមានតម្រូវការតាក់ទងនឹងសេវាកម្មរៀបចំប្រព័ន្ធការពារសត្វក្រៀមទុកមុនសម្រាប់ឃ្លាំងរោងចក្របងប្អូនអាចធ្វើការទំនាក់ទំនងមកបានណាបាទ។